មានប្អូនស្រីម្នាក់គឺគាត់បាន screenshot ហ្នឹងហើយគាត់សួរខ្ញុំថាតើអានេះគឺជាទម្រង់អ្វីខ្ញុំបញ្ជាក់អានេះគឺជាទម្រង់នៃការស្នើសុំរកលុយសេរីថ្មីបងប្អូនអញ្ចឹងបងប្អូនចុចកន្លែង content monetize បងប្អូនទៅចុចពាក្យ submit interest ណាហ្នឹងហើយក្រោយពីបងប្អូនចុចហើយបងប្អូនទៅបំពេញណាហ្នឹងហើយអញ្ចឹងសម្រាប់ត្រង់កឡោនទី1បងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនទៅ select មកហ្នឹងហើយខ្ញុំដាក់សញ្ញា tick ពណ៌ក្រហមហ្នឹងអញ្ចឹងបងប្អូនទៅចុចរើសមកហ្នឹងហើយនេះវាមានច្រើនបងប្អូនតែបងប្អូនយក digital creator មកហ្នឹងហើយបងប្អូនចុច tick ហើយបងប្អូនចុច done ហ្នឹងហើយបន្ទាប់មកទៀតបងប្អូនទៅមើលបន្ទាប់អាទី2ណាហ្នឹងហើយត្រង់ tick ក្រហមដូចគ្នាបងប្អូនទៅ select ទាំងអស់មកបងប្អូនណាទាំង reel ទាំង photo ទាំង text post ទាំង story បងប្អូនចុច done មកណាហ្នឹងហើយអញ្ចឹងយើងតទៅមុខទៀតសម្រាប់កឡោននេះគឺជាចំណាប់អារម្មណ៍របស់យើងណាហ្នឹងហើយអញ្ចឹងខ្ញុំដាក់ត្រង់ comment បងប្អូនអាចទៅយកអត្ថបទនឹងបានណាហ្នឹងហើយ copy ឲ្យ paste បញ្ចូលមកហើយសម្រាប់អាខ្ញុំ tick ចុងក្រោយនេះបងប្អូនមិនបាច់ធ្វើអីទេទុកចោលណាបងប្អូនហ្នឹងហើយបន្ទាប់មកទៀតយើងផ្ទៀងផ្ទាត់មើលណាហ្នឹងហើយអាពណ៌ QQ ខ្ញុំ tick នេះតើវាត្រឹមត្រូវអស់នៅបើសិនជាគ្រប់លក្ខខណ្ឌហើយបងប្អូនចុច submit គឺជាការស្រេច។